គ្នាសាជាថ្មីទៀតហើយក្នុង Channel Knowledge Education Cambodia សាជាថ្មីអញ្ចឹងថ្ងៃនេះយើងនៅបន្តមេរៀន Access យើងបន្តទៀតដែលមេរៀនមុនខ្ញុំបាននិយាយតាក់ទងទៅនឹងភាសា SQL នៅក្នុង Query អញ្ចឹងហ៎អញ្ចឹងថ្ងៃនេះយើងនៅបន្តមេរៀន Access យើងបន្តដែលចំណុចដែលខ្ញុំនឹងធ្វើការនិយាយនៅក្នុងមេរៀននេះគឺតាក់ទងទៅនឹងការបង្កើត form តែមុននឹងទៅកាន់ម៉ាស៊ីនកុំព្យូទ័រខ្ញុំសង្ឃឹមថាអ្នកទាំងគ្នាដែលចង់តាមដានមេរៀនរបស់ខ្ញុំគេកុំភ្លេចជួយ Subscribe នៅ Channel របស់ខ្ញុំបានឈ្មោះថា Knowledge Education Cambodia និង Channel ណារ៉ូ K8 Official ក៏ដូចជា Page បង្រៀនផ្នែកកុំព្យូទ័រផងដែរអូខេតោះឥឡូវយើងទៅមើលក្នុងម៉ាស៊ីនតា form វាមានសារៈសំខាន់អ្វីខ្លះហើយជួយយើងបានអ្វីខ្លះណាអញ្ចឹងតោះទៅកាន់ម៉ាស៊ីនតែម្ដងកុំឲ្យខាតពេលយូរអ្នកគ្នាឥឡូវយើងបានមកកាន់ម៉ាស៊ីនសាជាថ្មីម្ដងទៀតហើយយើងនឹងបន្តមេរៀនAccessយើងបន្តទៀតដោយតគ្នាបានឃើញនៅចំណងជើងក៏ដូចជាតាមណែដែរថ្ងៃនេះខ្ញុំនឹងធ្វើការបង្ហាញដល់គ្នាពីវិធីសាស្ត្រក្នុងការបង្កើត form នៅក្នុង Access 2006ឬក៏2000ប្រហែលក៏គឺវាប្រហែលគ្នាដែរដែលមេរៀនមុនគឺខ្ញុំបានធ្វើការបង្ហាញដល់គ្នាពីវិធីសាស្ត្រមើលភាសា SQL ពីរបៀបឲ្យរួចរាល់អញ្ចឹងអ្នកគ្នាអាចធ្វើការតេស្តដាក់លក្ខខណ្ឌណាសុទ្ធតែខ្ញុំធ្វើការបង្ហាញទាំងអស់គ្នាមានការ delete update search ឬក៏ Crosstab អីហ្នឹងខ្ញុំធ្វើការបង្ហាញហើយយើងអាចធ្វើការមើលភាសា SQL គ្រាន់តែយើងធ្វើការ right click យកអីវិញសុទ្ធតែយើងខ្ញុំធ្វើការបង្ហាញអញ្ចឹងយើងថ្ងៃនេះយើងនឹងបង្ហាញអ្នកគ្នាពីការបង្កើត form វិញម្ដងមុននឹងចាប់ដើមធ្វើការបង្ហាញការបង្កើត form នៅក្នុង Access ខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងតាមដានវីដេអូខ្ញុំហើយតាំងពីដើមរហូតទៅដល់ចប់សម្រាប់អ្នកដែលគាត់មិនទាន់បាន Subscribe ហើយចង់បន្តในការតាមដានមេរៀនខ្ញុំបន្តឬក៏នឹងគឺគេកុំភ្លេចជួយ Subscribe នៅ Channel របស់ខ្ញុំបានឈ្មោះថា Knowledge Education Cambodia និង Channel ណា K8 Official ផងហើយពិសេស Channel បង្រៀននឹងផងណាសង្ឃឹមថាអ្នកគ្នាអូខេឥឡូវយើងចូលទៅ Access តែម្ដងហើយថ្ងៃនេះយើងនឹងនិយាយពីដំបូង form ដែលយើងបង្កើតហើយយើងនឹងអាចសិក្សាទៅលើ form នោះច្រើនចំណុចច្រើនបែបនៅក្នុងការសរសេរដែរអូខេអញ្ចឹងខ្ញុំចូលទៅក្នុង form របស់យើងដដែល form customer របស់យើងអញ្ចឹងដើម្បីបង្កើត form ក៏វាចែកចេញជាពីរដែរដូចទៅនឹង query ដែលមួយយកជាលក្ខណៈ wizard មួយជាលក្ខណៈជា design អញ្ចឹងក៏លេខមកមើលនៅក្នុង form គឺមានដូចគ្នាគឺមានពីរគឺ form បាទform design ហើយនៅ form blank form បាទ design blank មានន័យថាគឺអ្វីណានេះ blank នេះមានន័យថាវាទទេគឺគ្មានអ្វីទេហើយណាយើងអាចយកមករៀបវាដោយខ្លួនឯង design ដោយខ្លួនឯងធ្វើអ្វីដែលជាតម្រូវការឬក៏គេហៅ layout ដោយខ្លួនឯងរចនាដោយខ្លួនឯងចំណែក form វាមិនខុសគ្នា design នេះហ្នឹងគឺដូចគ្នាណាគឺមានន័យថាយើង design អីដូចគ្នាអញ្ចឹងគឺរៀបចំអីដូចគ្នាចំណែក form wizard អូខេឥឡូវខ្ញុំចូលធ្វើ form wizard form wizard គឺជា form មួយដែលមកកម្មវិធី Access នោះគឺវារៀបចំរចនាយើងហើយ model របស់វាមានន័យថាlayout របស់វាគឺវារៀបចំឲ្យរកអញ្ចឹងគ្រាន់តែយើងជ្រើសរើស table មកអញ្ចឹង table ដែលខ្ញុំនឹងធ្វើការជ្រើសរើសដូចជាអូខេខ្ញុំចង់ click table ដែលមាន form មានច្រើន history customer អញ្ចឹងមើលទៅបាទគេ history customer គេណាចេះ history customer នេះអញ្ចឹងយើងជ្រើសកន្លែងនេះគឺជាយើងតើយើងត្រូវការជ្រើសអ្វីដែលយកមកធ្វើការបង្ហាញនៅក្នុង form អញ្ចឹងគ្រាន់តែយើងមានសញ្ញានេះយើងគ្រាន់តែ click ណាយើងចង់បានអីយើង click នៅលើសញ្ញានេះក៏បានឬក៏យើងអាចធ្វើការ double click ទៅលើ field ដែលមានដែលយើងចង់បានយកមកបើសញ្ញានេះមានន័យថាបង្ហាញវាមកយកវាបង្ហាញមកទាំងអស់សញ្ញានេះមានន័យថាដកអ្វីដែលមិនជាតម្រូវការយើងម្ដងមួយសញ្ញានេះគឺដកវាទាំងអស់ណាអូខេយើងអាចធ្វើការដក ID វាវិញក៏បានឬក៏យើងអាចថែម D វាវិញឬក៏អូខេយើងដកវាទាំងអស់អាចយកវាវិញទាំងអស់អាស្រ័យទៅលើយើងបន្តមកទៀតពេលដែលយើងជ្រើសរើសបានប៉ុណ្ណឹងហើយវាដែលយើងចង់បានហើយអ្វីដែលជាតម្រូវការរបស់យើងរួចរាល់ហើយយើងអាចធ្វើការចុចនៃបន្តអញ្ចឹងនេះគឺជាទម្រង់របស់វាដែលខ្ញុំនិយាយមិញអញ្ចឹងតើចង់ឲ្យវាបង្ហាញទម្រង់បែបណាលាក់ឲ្យបែបណាដែលជាតម្រូវការរបស់យើង
có hai chi lệ cái nào làm chế chia nè bờ rồi có đại tá si rồi có ấy chứng trong là phương ca của hai nó kia mùi năng hành vật vô ở kia thà nó về lệ cái nào bảy ná và to tiền là sạp đá cao ấy nè lấy thêm xôm vô vi chi ở column này đang đó ở thêm trực nét và to mới dương ai đã mua form một dương nhưng trong đã mua ở từng đôi từng table của bán rồi còn dương ai cứ cả change mua vi từ chỉ một mấy cả một vậy là dương ai thời cả nè ok chương cái lại ní dương ai cho pi thì muốn dương bạc mới cứ việc form mà đây thay vì mình nhú thay vì trên là form miền ở đại dương bàn thời cả nằm tại đó phần ta cái lại ní và dương giờ ní việc thầm modify được form được đi form design mình thà dương giờ việc tranh mở dương ai với cả cài bài viết lẽ cái là chỉ design và thay vào với đại dương tất cả với đại dương dùng một thay tiền á lấy nhầm xong giờ này sẵn hay chậm những dương tự lòng với cả design viên ok và tôi mới nhầm chơi finish tầm đó chân viên nâng logic form là dương chia tầm rung bọn dương đó ai viên ní cứ chia form mà dương bàn một mấy hay một table đại dương bàn rồi trong việc tranh mở tự tạm đó phụ dựa bàn với cả đấu lại mấy việc chương chọn đấu viên là phải tự tạm là hai chùm này thằng cao ní cứ vì miên là xong là với cả scroll mơ form miên tầng o tại miên được nông